ព្រឹកថ្ងៃទី24ខែមេសាឆ្នាំ2024អយុធ្យាសន្តិបណ្ឌិតគៀតច័ន្ទថារិទ្ធរដ្ឋលេខាធិការក្រសួងមហាផ្ទៃបានដឹកនាំកិច្ចប្រជុំផ្សព្វផ្សាយផែនការយុទ្ធសាស្ត្រស្ដីពីការលើកកម្ពស់ការគ្រប់គ្រងរដ្ឋបាលដែនដីសន្តិសុខជាតិសណ្ដាប់ធ្នាប់សាធារណៈនិងសវត្ថិភាពសង្គមឆ្នាំ2024-2028កិច្ចប្រជុំប្រារព្ធធ្វើនៅសាលប្រជុំក្រុមប្រឹក្សាខេត្តដោយមានការចូលរួមពីសមាជិកក្រុមប្រឹក្សាស្ថាប័នតុលាការអាជ្ញាធរនិងសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់ក្នុងខេត្តពោធិ៍សាត់បន្ទាប់ពីលោកពៅពិសិដ្ឋអភិបាលរងតំណាងអាយ៉ដាំខឿរីដាអភិបាលនៃគណៈអភិបាលខេត្តមានមតិស្វាគមន៍និងរាយការណ៍អំពីការងារសន្តិសុខរួចមកអាយ៉ដាំសន្តិបណ្ឌិតគិតច័ន្ទថារិទ្ធបានលើកឡើងអំពីភាពចាំបាច់នៃការរៀបចំផែនការយុទ្ធសាស្ត្រគឺដើម្បីធានាដល់ការចូលរួមអនុវត្តកម្មវិធីនយោបាយនិងយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលអាណត្តិទី7មានផែនទីបង្ហាញផ្លូវច្បាស់លាស់មួយសម្រាប់ការដឹកនាំការគ្រប់គ្រងនឹងការអនុវត្តកិច្ចការជាអតិភិបក្នុងដែនសមត្ថកិច្ចរបស់ក្រសួងមហាផ្ទៃមានមូលដ្ឋានសម្រាប់ការគ្រប់គ្រងការតាមដានការត្រួតពិនិត្យនិងការវិដំឡៃចំពោះចក្ខុវិស័យនៃផែនការយុទ្ធសាស្ត្រគឺរដ្ឋបាលដែនដីនៅគ្រប់ថ្នាក់ជារដ្ឋបាលរបស់ប្រជាពលរដ្ឋកាត់ចែងពីប្រជាជនបម្រើសេវានិងផលប្រយោជន៍ប្រជាជនតាមគោលការណ៍អភិបាលកិច្ចល្អនិងការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យប្រទេសជាតិមានសុខសន្តិភាពមានសណ្ដាប់ធ្នាប់សាធារណៈនិងសវត្ថិភាពសង្គមដែលជាបុរេលក្ខខណ្ឌចាំបាច់សម្រាប់ការអភិវឌ្ឍប្រទេសជាតិលើគ្រប់វិស័យប្រជាជនមានសិទ្ធិសេរីភាពមានជីវភាពរស់នៅល្អប្រសើរប្រកបដោយភាពសុខក្សេមក្សាន្តអាយ៉ដាំសន្តិបណ្ឌិតគៀតច័ន្ទថារិទ្ធបញ្ជាក់ពីគោលបំណងនៃផែនការយុទ្ធសាស្ត្រគឺការលើកកម្ពស់ការគ្រប់គ្រងនិងការផ្ដល់សេវាសាធារណៈរបស់ក្រសួងមហាផ្ទៃនិងរដ្ឋបាលថ្នាក់ក្រោមជាតិនៅគ្រប់ថ្នាក់ព្រមទាំងការពង្រឹងសន្តិសុខជាតិសណ្ដាប់ធ្នាប់សាធារណៈនិងសវត្ថិភាពសង្គមដើម្បីឆ្លើយតបទៅនឹងតម្រូវការចាំបាច់របស់ប្រជាពលរដ្ឋព្រមទាំងដោះស្រាយបញ្ហាប្រឈមនានាប្រកបដោយប្រសិទ្ធភាពគុណភាពគណនេយ្យភាពតម្លាភាពយុត្តិធម៌បរិយាបន្ននិងសមធម៌សង្គមគោលដៅគឺការអភិវឌ្ឍការពង្រឹងស្ថាប័នក្រសួងមហាផ្ទៃនិងរដ្ឋបាលថ្នាក់ក្រោមជាតិឲ្យក្លាយទៅជាស្ថាប័នដែលមានរចនាសម្ព័ន្ធប្រព័ន្ធគ្រប់គ្រងមុខងារធនធាននិងការទទួលខុសត្រូវច្បាស់លាស់ការពង្រឹងប្រសិទ្ធភាពនៃការបំពេញការងារនិងការទទួលខុសត្រូវរបស់បុគ្គលិកក្រសួងមហាផ្ទៃនិងរដ្ឋបាលថ្នាក់ក្រោមជាតិតាមរយៈការអភិវឌ្ឍសមត្ថភាពបុគ្គលិកការពង្រឹងការគ្រប់គ្រងក្រមសីលធម៌វិជ្ជាជីវៈនិងការលើកកម្ពស់ការអនុវត្តការងារតាមប្រព័ន្ធឌីជីថលការលម្អយន្តការនិងនីតិវិធីផ្តល់សេវាសាធារណៈជាពិសេសសេវារដ្ឋបាលសេវាសន្តិសុខជាតិសណ្ដាប់ធ្នាប់សាធារណៈនិងសុវត្ថិភាពសង្គមឲ្យបានឆាប់រហ័សមានលក្ខណៈទំនើបប្រសិទ្ធភាពតម្លាភាពគណនេយ្យភាពយុត្តិធម៌បរិយាបន្នសមធម៌សង្គមនិងការជឿទុកចិត្តពីប្រជាជនអាយ៉ដាំសន្តិបណ្ឌិតមានប្រសាសន៍ថាសកម្មភាពជាអតិភិបនៃផែនការយុទ្ធសាស្ត្រគឺពិនិត្យកែសម្រួលរចនាសម្ព័ន្ធប្រព័ន្ធគ្រប់គ្រងមុខងារនិងធនធានរបស់រដ្ឋបាលថ្នាក់ក្រោមជាតិការលើកកម្ពស់ការផ្តល់សេវាសាធារណៈអភិវឌ្ឍសមត្ថភាពក្រុមប្រឹក្សានិងបុគ្គលិកនៃរដ្ឋបាលថ្នាក់ក្រោមជាតិពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការក្នុងក្របខ័ណ្ឌតំបន់និងសកលពង្រឹងការគ្រប់គ្រងការតាមដានការត្រួតពិនិត្យនិងការវិដំឡៃលើការបំពេញការងារការអភិវឌ្ឍសមត្ថភាពការធ្វើសវនកម្មនិងអធិការកិច្ចលើការបំពេញការងាររបស់រដ្ឋបាលថ្នាក់ក្រោមជាតិ